សម្ដេចតេជោនឹងអញ្ជើញបើកសម្ពោធជាផ្លូវការនៅផ្លូវជាតិលេខ55ជាង130លានដុល្លារសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជានឹងអញ្ជើញទៅបើកសម្ពោធផ្លូវជាតិលេខ55ដែលមានតម្លៃជាង130លានដុល្លារនៅថ្ងៃទី9ខែមីនាឆ្នាំ2020ខាងមុខនេះនេះបើតាមកិច្ចប្រជុំត្រួតពិនិត្យវឌ្ឍនភាពនៃការត្រៀមរៀបចំពិធីសម្ពោធឲ្យប្រើប្រាស់ជាផ្លូវការនៅផ្លូវជាតិលេខ55ដែលបានធ្វើឡើងកាលពីថ្ងៃទី2ខែមីនាឆ្នាំ2020កន្លងទៅនេះនៅទីស្តីការក្រសួងផ្លូវជាតិលេខ55ដែលមានប្រវែងសរុប180គីឡូម៉ែត្រគ្រោងនឹងដាក់សម្ពោធដើម្បីឲ្យប្រើប្រាស់ជាផ្លូវការក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់របស់សម្តេចអគ្គមហាសេនាធិបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាផ្លូវជាតិមួយនេះត្រូវបានសាងសង់ឡើងក្រោមហេរ៉ៃមទានសម្បទានពីរដ្ឋាភិបាលនៃសាធារណរដ្ឋប្រជាមានិតចិនរួមជាមួយនឹងថវិកាបដិភាគរបស់រាជរដ្ឋាភិបាលកម្ពុជាដែលមានតម្លៃប្រមាណ 132.80 លានដុល្លារគិតចាប់ពីផ្លូវប្រសពផ្លូវជាតិ5រហូតដល់ភ្នំក្រវាញស្រុកវាវែងថ្មដាព្រំដែនកម្ពុជាថៃ